បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានប្រធានបទថ្មីមួយជំរាបជូនបងប្អូនបាទគឺនិយាយពីអាហាររូបធម្មយកអាហាររូបធម្មគឺចែកចេញជា3ទី1អាហារស្ថានារាងកាយទី2អាហារស្ថានពលទី3អាហារកាសពីរាងកាយអាហារទាំង3នេះគឺសំខាន់សំខាន់អញ្ចឹងខ្ញុំនៅជំរាបជូនបងប្អូនអំពីចំណុចមួយមួយសម្រាប់បាទព្រមឯងបងប្អូនជាថែទាំសុខភាពការពារសុខភាពឲ្យរឹងមាំអញ្ចឹងសូមជឿទស្សនាជឿបាទទី1អាហារស្ថាបនារាងកាយវាជាអាហារមួយដែលផ្ដល់ជាតិប្រូតេអ៊ីនបានច្រើនសម្រាប់រាងកាយរបស់យើងហើយវាសម្បូរទៅដោយជាតិចិញ្ចឹមជាមួយនឹងដែរវាផ្ដល់រាងកាយយើងលូតលាស់បានល្អថែរក្សានិងជួសជុលជាតិជាលិកាឡើងវិញដូចជាជាលិកាស្បែកសក់សាច់ដុំយើងជាដើមអាហារស្ថាបនារាងកាយមាននៅក្នុងទឹកដោះម្ដាយទឹកដោះគោស្រស់ផលិតផលទឹកដោះគោតៅហ៊ូសណ្ដែកសៀងសណ្ដែកដីសណ្ដែកបារាំងសុទ្ធតែខ្ញុំបានជម្រាបនេះគឺនៅក្នុងរូបនេះដែលបានបង្ហាញមកមានពងទាមានក្ដាមមានបកាមឹកសាច់គោសាច់ជ្រូកជាដើមបើសិនបើយើងខ្វះអាហារស្ថាបនារាងកាយគឺការលូតលាស់របស់យើងអត់មានទេហើយប៉ុន្តែបើសិនមកយើងសម្បូររាងកាយយើងហូបដូចជាពងទាត្រីសាច់ឲ្យបានច្រើនវាផ្ដល់ជាតិប្រូតេអ៊ីនសម្រាប់រាងកាយដូចរាងកាយយើងដូច្នេះអាហារស្ថាបនារាងកាយនេះគឺសំខាន់សម្រាប់សុខភាពបងប្អូនហើយបើបងបើយើងម្នាក់ម្នាក់ខ្វះអាហារស្ថាបនារាងកាយអញ្ចឹងនៅអាហារស្ថាបនារាងកាយនេះគឺវាសំខាន់តែប៉ុន្តែបើយើងអត់មានដូចជាត្រីសាច់បន្លែទេការលូតលាស់របស់យើងគឺមានធ្វើឲ្យមិនសូវមានបាទអញ្ចឹងធ្វើឲ្យយើងស្គមរីងរៃអស់កម្លាំងអញ្ចឹងអាហារស្ថាបនារាងកាយនេះវាសំខាន់សម្រាប់សុខភាពហើយបើយើងមានសុខភាពល្អរាងកាយយើងក៏មានការលូតលាស់ដែរប៉ុន្តែអាហារដូចជាពងមាន់ពងទាត្រីដូចជាសណ្ដែកដីសណ្ដែកសៀងអីហ្នឹងនឹងគឺមានប្រូតេអ៊ីនហើយសម្រាប់បងប្អូនដែលមានបញ្ហាចុកដៃចុកជើងសណ្ដែកដីសណ្ដែកសៀងសណ្ដែកបារាំងពោតបារាំងនេះគឺវាមានជាតិប្រូតេអ៊ីនហើយក៏វាជួយរាងកាយយើងដែរជួយឆ្អឹងជួយស្បែករបស់យើងបាទអញ្ចឹងអាហាររាងកាយវាជាចំណុចសំខាន់បាទហើយដូចជាភ្នែកដូចជាកោសិកាយើងផ្សេងផ្សេងហ្នឹងគឺវាពឹងផ្អែកទៅជាតិប្រូតេអ៊ីនដូចសាច់ជ្រូកសាច់គោដូចខ្ញុំបានជម្រាបចឹងអញ្ចឹងធ្វើម៉េចសុខភាពបងប្អូនត្រូវហូបឲ្យបានទៀងទាត់បាទគឺអាហារពិសេសគឺអាហារពេលព្រឹកហ្នឹងហើយបាទពេលព្រឹកគឺចាប់ដើមហូបពីម៉ោង7ដល់ម៉ោង9អញ្ចឹងបាទពេលល្ងាចក៏ជាអាហារសំខាន់ដែរអញ្ចឹងសម្រាប់រាងកាយរបស់យើងវាទទួលផ្ដល់ថាមពលដូចទីត្រីសាច់គឺចម្រោះគឺផ្ដល់ឲ្យរាងកាយយើងបានល្អអញ្ចឹងបើសិនរាងកាយយើងបានល្អយើងអត់មានជំងឺទេហើយអត់មានបញ្ហាតាក់ទងសុខភាពអីផ្សេងៗទេអញ្ចឹងបងប្អូនសូមជួយថែសារសុខភាពទៅហើយការពារទៅហើយក្នុងវីដេអូនេះបាទខ្ញុំជម្រាបជូនហើយសូមឲ្យបងប្អូនជួយបាទជួយ share ផងដើម្បីទទួលព័ត៌មានថ្មីៗទៀតសូមអរគុណបាទ